អរគុណមកជីបន្តសូមជួបជុំនឹងការបង្ហាញនៅទេពកសោសមត្ថភាពរបស់កុមារាមួយរូបដែលមានអាយុត្រឹមតែ8ឆ្នាំតែប៉ុណ្ណោះគាត់នឹងបង្ហាញនៅទេពកសោសមត្ថភាពគឺបាទសម្ដែងនៅទូជាក្នុងរឿងព្រះអភ័យមនីស៊ីសវណ្ណសូមជួបជុំនឹងកុមារាសុងឃ្យូម៉ារីនេះកំសាន្តនៅទស្សនាដោយតទៅបាទសូមជើញបាទមកជាគូអញ្ចឹងហេតុអីអាយប៉តកម្មជាគុណឬក៏អាយភេចគូប្រាប់យើងឲ្យច្បាស់មកស៊ីសមុទ្រហេតុអីក៏ស៊ីសមុទ្ររបស់របស់ខ្ញុំនៅពេលនេះគាំងមីស្តុងដូច្នេះអបអរសាទរជាពរសុំខ្ញុំមកមួយចាអើបងចម្រង់មើលថ្នេខៅមើលមានដាច់ហូតដាច់អីអត់អីអត់អីណាដេសពីតង់មកកណ្ដាលទីមកខ្ញុំមកសូមក្រាបថ្វាយបង្គំព្រះអង្គបាទសូមបែរទៅខាងព្រះនាងបន្តិចទៅតិចអត់មានចាប់អារម្មណ៍ខាងមហេសីបន្តិចសោះមកឡើងមុំតែម្ដងព្រះអង្គយ៉ាងម៉េចទៅព្រះអង្គភ័យមែនទេស៊ីសមុទ្រភ័យមែនទេមិនបាច់ទេមានម៉ៃហើយស៊ីសមុទ្រទៅពេលនេះមានអារម្មណ៍យ៉ាងម៉េចដែរចានៅពេលនេះខ្ញុំមកឥឡូវចូលដល់ទូគាត់ហ្មងទៅបាទអត់សូវអីតាដូចជាផ្លៃឆាក់បន្តិចបាទយ៉ាងម៉េចដែរបាទខ្ញុំមកថ្ងៃនេះអារម្មណ៍មិនដែរបាទចា៎បាទមិនដែរអារម្មណ៍មាត់ហីយួរមកយួរពេលនេះភ័យអត់ទេខ្ញុំមកភ័យអត់មិនបានភ័យអត់ដល់មិនដែរភ័យផងមនុស្សច្រើនពេកយោហ៎មិនទៅអូមិនទៅខ្ជុំមកហើយខ្ជុំមកថ្ងៃនេះហាក់ដូចជាសង្ស័យតែអត់ទាន់បានទៅដោះគោមែនទេទៅ8ឆ្នាំមិនទាន់ផ្ដាច់ស្រួលមួយផងបែរណាអញ្ចេះឥឡូវជាបន្តសូមចង់ឲ្យអញ្ចេះសូមឲ្យណែណែលោកខ្ជុំមកហ្នឹងណាសូមលោកមេត្តាស្រ័យជែកតិចបានទេបាទបានទេ
បានបងចម្រុងយត់យត់ត្រូវម្ដាយឲ្យដៃក្តាប់រហូតសុំចេញជាហ៊ួនយាកផងណាលោកឈូមហាបាទ1 2 3ចេញក្បាច់តិចអូនតក្បាច់មិញសុំចេញស្គររោហោះហើយសូមសួរទៅខាងក្រុងរៀបក្រុងរៀបបន្ទាប់ពីការសម្ដែងចប់តើក្រុងរៀបត្រូវការទឹកក្រូចឆ្មាដែរឬទេត្រូវការអត់ទឹកក្រូចឆ្មាអត់អត់ទេសរសើរសរសើរក្រុងរៀបបំពង់កល្អណាស់អាចថ្ងៃក្រោយក្រុងរៀបអាចទៅសែកលក់ពេតប៉ោងបានព្រមទេបាទអរគុណនិយាយលេងទេឈ្មោះបាត់ភ័យហើយនៅបាត់ភ័យនៅអូនបាត់ភ័យនៅអូនបាត់ហើយបាត់ហើយពេលនេះអារម្មណ៍មិនដែរបានចូលរួមនៅក្នុងកម្មវិធីរបស់យើងសบายទេសบายសบายណោះមានអ្វីនិយាយទៅកាន់អ្នកគ្រប់គ្រងខ្លួនទេបាទសូមជួយបាទពុកម៉ែតាជីគាត់មើលនៅផ្ទះហើយនឹងទីនេះផ្ទាល់នេះហឹមអូនិយាយអរគុណណោះតប៉ាត់គាត់ភ័យអត់គាត់ភ័យពេកនិយាយអត់ចេញចាអត់អត់អត់មែនមកមេក្រវត្តលឺណាមកហៅលឺតាលឺតាណែចឹងថ្ងៃនេះលោកលោកឈូម៉ាឯងខ្វិតដបល់ហ្មងណាខ្វិតហ្មងណាសូមមិនបញ្ចេញដបល់ណាណែចាំមិនអីទេលោកឈូម៉ាសូមសម្រាប់បានចុះមើលទៅដូចជាចង់កៀងមីស្តុកណាអរគុណលោកឈូម៉ាសម្រាប់បានបាទអូអត់ដើររបៀបយាកមួយអូនអូយអត់ទេបាទអរគុណច្រើនគេថាការបញ្ចេញជូននៅទេពកោសលសមត្ថភាពរបស់កុមារាកុមារីពិតជាធ្វើលោកអ្នកទស្សនាទីនេះផ្ទាល់រំជួលចិត្តសប្បាយរីករាយនឹងសលេងសំណោសលេងសំលេងស្នូទៀតឯកងរំពងមែនទែនជឿជាក់ថាលោកអ្នកដែលទស្សនានគរឋានក៏ដូចនេះដែរបើសិនជាចង់ជួបពួកគាត់នៅការបង្ហាញជូននៅទេពកោសលសមត្ថភាពនៅសប្តាហ៍ចុងក្រោយនៅក្នុងកម្មវិធីរបស់យើងគឺកុំភ្លេចម៉ោង7ព្រឹកតទៅនឹងមានការផ្សាយជូនចង់ដឹងថាតើបានកុមារាកុមារីវិញដែរជាបេក្ខភាពនៅក្នុងកម្មវិធីរបស់យើងទទួលបាននៅប្រជាប្រិយភាពច្រើនជាងគេសូមទស្សនានៅថ្ងៃស្អែក